បាទជម្រាបសួរពុកម៉ែបងប្អូនមីងមីទាំងអស់គ្នាបាទមកដល់អត្ថបទមួយហើយដែលចុះសាញ់នៅលើគេហទំព័រខ្មែរប្រេសបាទគេដាក់ថាស្វីតស្លាប់ស្វីតស្លាប់បាទខូបកំណើតប្រពន្ធប្តីទិញកាបូបលុយតូចមួយឲ្យប្រពន្ធជាទីស្រឡាញ់តែកុំមើលនៅក្នុងកាបូបបាទបាទគេកុំឲ្យមើលនៅក្នុងកាបូបទេតើមានអីនៅក្នុងនោះបាទកាលពីពេលថ្មីថ្មីនេះយើងបាទយើងឃើញមានការแชร์បន្តគ្នាជាច្រើននៅវីដេអូដែលប្តីប្រពន្ធមួយគូដ៏សែនស្វីតដោយឲ្យកាដូប្រពន្ធថ្ងៃខួបកំណើតដែលមានការដែលខួបកំណើតដោយមានការកាបូបលុយជាកាដូថ្ងៃខួបកំណើតជូនប្រពន្ធបានន័យថាបរិសុទ្ធជាប្តីនឹងទិញកាបូបលុយទិញកាបូបលុយនឹងជូនជាកាដូប្រពន្ធនៅថ្ងៃខួបកំណើតបាទអ្វីដែលធ្វើឲ្យប្រពន្ធជាទីស្រឡាញ់ភ្ញាក់ផ្អើលនោះគឺនៅក្នុងកាបូបលុយនោះមានសាច់ជាទឹកប្រាក់ប្រមាណ3,000ដុល្លារបាទថែមទៀតផងបាទគឺនៅក្នុងកាបូបលុយមានសាច់នឹងគឺសាច់បើកប្រាក់ណាសម្រាប់ដកលុយបាទមានសាច់ជាទឹកប្រាក់ចំនួន3,000ដុល្លារបាទបាទនេះសាច់សាច់បើកលុយបាទអាសាច់នឹងដូចរីស៊ីបណាបាទតែគេអាចយកអាកាន់រីសាច់យកទៅបើកលុយបានបាទនៅក្នុងនោះគេបានគេក៏បានរៀបរាប់ថានៅក្នុងគណនី Facebook Facebook page មួយថា PJJ បាទ Mali Mali Event បាទ Facebook របស់ page Facebook page មួយមានឈ្មោះថា PJJ Mali Event បាទនៅឆ្នាំនេះខុសពីឆ្នាំមុនព្រោះកាដូគាត់គឺកាបូបលុយដ៏តូចមួយតែអ្វីដែលមនឹកស្មានដល់ក្នុងកាបូបនោះគឺមានទឹកប្រាក់ហើយមានហើយបាទមានទឹកប្រាក់បាទហើយមានហើយបាទហើយនឹងដូចជាដាច់មួយកណាត់អត់ដឹងថាអីគេបាទហើយចេះធ្វើតាមណាអូនគេប្តីអូនមិនដែលឃើញថាគេឲ្យកាដូដូចគ្នាអញ្ចឹងទេបាទអានេះផៃជាសម្ដីរបស់នារីនឹងបាទដូចជាពិបាកស្ដាប់បន្តិចបាទតើបតែឃើញពេលនេះទេបងឯងបាទតើបតែឃើញបងឯងមួយធ្វើអញ្ចឹងបាទទោះបីយ៉ាងណាអូននៅតែអរគុណបងសម្រាប់កាដូដ៏ពិសេសមួយនេះសម្រាប់អូនបាទមិនមែនផុសចង់អូនអីទេតែវាជាការលើកទឹកចិត្តឲ្យគាត់ចំពោះខ្ញុំហើយអូនចង់ប្រាប់ថាអូនស្រឡាញ់បងជាងកាដូមួយនេះជាងកាដូជូនអូនទៅទៀតបានន័យថានារីនឹងបានអរគុណបាទអរគុណប្តីលើបណ្ដាញសង្គម Facebook ដែលកាដូនេះហើយគេថាក្តីស្រឡាញ់របស់អូនគឺធំជាងកាដូដែលបងជូនឲ្យអូននឹងទៀតបាទមិនត្រឹមតែបាទនេះនេះទឹកប្រាក់ចំនួន3,000ដុល្លារនេះមូលទានបត្របាទ ABA បាទបាទអីនេះមានវីដេអូបាទយើងមើលវីដេអូទាំងអស់គ្នាមកបាទដោយសារវីដេអូនេះបើកអត់ចេញប្រហែលជាបញ្ហាវីដេអូនោះវា expire មិនដឹងបាទបើកអត់ចេញទេបាទអូខេប៉ុណ្ណឹងអំពីកាដូ
ជូនប្តីជូនប្រពន្ធនៅទឹកប្រាក់ចំនួន $3,000នៅថ្ងៃខួបកំណើតបាទអូខេអរគុណជួបគ្នានៅវីដេអូក្រោយហើយកុំភ្លេចចុច Subscribe ម្នាក់មួយមកដើម្បីទទួលបាននៅវីដេអូថ្មីៗនៅពេលក្រោយអរគុណជម្រាបលាបាយបាយសំណាងល្អ